ងយកបាយមិញហើយបងអត់ទៀតតែស្អីគេអូខេដងស្កល់បងស្កល់ស្កល់ដាក់គោបងដាក់គោគូយ៉ាងនេះគឺដាក់គោស្រស់បងដងដាក់នេះទៅពុះដោះពុះប្រាខ្ទិះខ្ទិះបងខ្ទិះខ្ញុំយកកាហ្វេដងចឹងបងប្អូននេះគឺការធ្វើកាហ្វេដូងបាទតែនេះដូងបងប្អូននេះដូងទឹកដូងបងទឹកដូងចាក់ទឹកដូងចូលមកចាក់ដូងដូងនេះដូងបងដូងបាទដូងបាទបងកាហ្វេដូងហើយតោះដូងដែរច្រើនណាជួយផងហើយបាទ